បើនឹងអញ្ចឹងឥឡូវយើងត្រូវបង្កើតសន្តិភាពឲ្យបានយូរអង្វែងទៅដើម្បីឲ្យប្រទេសជាតិរីកចម្រើនកាលណាប្រទេសជាតិរីកចម្រើនមានសន្តិភាពពុទ្ធសាសនាក៏រីកចម្រើនដែរអញ្ចឹងបានមុននឹងប្រពុតទៅប្រោះនៅប្រទេសណាព្រះអង្គត្រូវទៅប្រោះដល់ស្ដេចសិនពុះស្ដេចនឹងឯងជាបកគោលជាឆ្អឹងខ្នងនៃពុទ្ធសាសនាដែរអញ្ចឹងបើប្រទេសខ្មែរយើងរីកចម្រើនហើយនឹងមានសន្តិភាពហើយអ្នកដឹកនាំប្រទេសគ្រប់គ្រងពុទ្ធសាសនាប្រទេសពុទ្ធសាសនានឹងរីកចម្រើនណាជាបឋមខ្ញុំកណាសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះរតនត្រ័យដោយសេចក្តីគោរពសូមក្រាបថ្វាយបង្គំចំពោះសម្តេចគ្រប់គ្រងព្រះអង្គជាពិសេសសម្តេចព្រះឧត្តមចរិយាបណ្ឌិតឈឹងប៊ុនឈីដោយសេចក្តីគោរពជ្រះថ្លាសូមចម្រើនពរដល់ឯកឧត្តមលោកជំទាវលោកអគ្គញាសាធុសប្បុរសទាំងអស់និងសិស្សានុសិស្សអ្នកគ្រូដែលបានចូលរួមក្នុងសិក្ខាសាលានេះអញ្ចឹងនៅក្នុងនេះអាត្មាភាពមានចំណាប់អារម្មណ៍ខ្លះៗនៅក្នុងចំណុចទាំង3ជាថ្ងៃពិសេសនៃថ្ងៃពិសាខបូជាដែលពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអស់គ្រប់ប្រទេសទាំងអស់ដែលជាអ្នកកាន់ពុទ្ធសាសនាយកចិត្តទុកដាក់ជាថ្ងៃពិសេសសម្រាប់ពុទ្ធសាសនាជាបុណ្យធំជាងបុណ្យវ័យវ័យទាំងអស់វិសាខបូជាគឺជាបុណ្យធំបើមិនត្រឹមតែយើងអ្នកកាន់ពុទ្ធសាសនាទេសូម្បីអន្តរជាតិអង្គការសហប្រជាជាតិក៏កំណត់កត់សម្គាល់ថ្ងៃហ្នឹងគឺជាថ្ងៃពិសេសសម្រាប់ប្រពៃពិធីបុណ្យនឹងផងដែរអញ្ចឹង3ហ្នឹងពិសេសថ្ងៃប្រសូតត្រាស់ដឹងបរិនិព្វានការប្រសូតឡើងនៃព្រះសម្មាសម្ពុទ្ធគឺជាថ្ងៃដ៏អស្ចារ្យក្រៃលែងពីព្រោះថាបើសិនជាគ្មានកំណើតជាមនុស្សទេក៏មិនមានការត្រាស់ដឹងបើអញ្ចឹងកំណើតជាមនុស្សនឹងសំខាន់ណាស់បើអញ្ចឹងហើយបានមុននឹងការដែលព្រះពោធិសត្វមកចាប់បដិសន្ធិជាមនុស្សហ្នឹងគឺទេវតាទៅអរតនានិមន្តថាសូមព្រះរាជបុត្រយាងចុះមកឋានមនុស្សដើម្បីចាប់បដិសន្ធិបើនៅជាឋានទេវតាព្រហ្មលោកអីមិនអាចត្រាស់ដឹងជាប្រពុតបានបើអញ្ចឹងគឺត្រូវតែមកកើតជាមនុស្សហ្នឹងហើយអញ្ចឹងមនុស្សសំខាន់ណាស់មនុស្សអាចធ្វើអ្វីអ្វីបានទាំងអស់បើការកសាងអ្វីអ្វីហ្នឹងចេញពីមនុស្សទៅបើអញ្ចឹងគឺថាទោះបីយើងនៅកម្រិតណាក៏ដោយយើងអាចធ្វើបានគ្រប់គ្នាមិនហុសវិស័យរបស់មនុស្សទោះបីកើតនៅជនបទទីក្រុងភ្នំពេញនៅដាច់ស្រយាលកូនអ្នកក្រទូរគួតប្រភេទណាក៏ដោយគឺថាមិនហុសពីវិស័យមនុស្សទេមនុស្សអាចធ្វើបានទាំងអស់នឹងចំណុចសំខាន់អញ្ចឹងហើយបានត្រូវមកកើតជាមនុស្សហើយពេលដែលព្រះអង្គបានមកកើតជាមនុស្សហើយក៏ត្រូវប្រសូតថ្ងៃដែលព្រះអង្គប្រសូតនឹងអស្ចារ្យអស្ចារ្យក្រៃលែងណាពីព្រោះយាងទៅថាទៅប្រសូតនៅស្រុកមេដានោះប្រពៃណីសម័យនោះគឺថាកូនស្រីមានប្តីទៅណាក៏ដោយនៅប៉ុន្តែនៅពេលដែលពើពោះគ្រប់ខែហើយត្រូវទៅប្រសូតខាងមេដាព្រោះខ្លាចខាងស្វាមីហ្នឹងមិនមើលដិតដល់អញ្ចឹងសរបញ្ជាក់ថាកូនកូនហ្នឹងគឺថាឪពុកម្ដាយហ្នឹងមើលដិតដល់ជាងអ្នកដតីទាំងអស់បើអត់ពីម្ដាយហើយឪពុកហើយមិនសូវកក់ក្ដៅទេអញ្ចឹងឪពុកម្ដាយហ្នឹងគឺថាកក់ក្ដៅបំផុតហ្នឹងចំណុចមួយហើយពេលដែលប្រសូតមកព្រះអង្គលើកពហោះហ្នឹងហើយលើកពហោះហ្នឹងហើយសម្ដែងថាយើងនឹងគឺជាបកគលឯកបងមុននឹងពូលអញ្ចឹងប្រមាលមើលលោកធាតទាំង 10,000 ប្រមាលមើលលោកធាតទាំង 10,000 បានន័យថាប្រមាលមើលផែនដី 10,000 ចក្រវាលផែនដី
ចឹងយើងមិនមែនមានតែផែនដីនឹងទេមិនមែនមានតែចក្រវាលនឹងទេមានផែនដីផ្សេងផ្សេងទៀតមានភ្នំសនេរុមានទ្វីបទាំង4ហើយមានមនុស្សរស់នៅអញ្ចឹងហើយម៉ឺនចក្រវាលហើយប្រមាណមើលក្នុងចក្រវាលហ្នឹងតើមានបុគ្គលណាអស្ចារ្យដូចព្រះអង្គទេព្រោះអត់មានព្រោះអត់មានទេអញ្ចឹងហើយបានព្រះអង្គពោលថានៅក្នុងលោកនេះហ្នឹងគឺព្រះអង្គហ្នឹងប្រសើរក្រៃលែងជាងគេជាបុគ្គលឯជាកំណើតចុងក្រោយបំផុតហ្នឹងហើយជាកំណើតចុងក្រោយបំផុតហើយនៅក្នុងអត្ថកថាលោកពោលថាកំណើតព្រះពោធិសត្វដែលពោលអញ្ចឹងបានមានតែ3កំណើតទេតាំងពីកើតណារាប់លានរាប់កោតជាតិមកតែ3ទេទី1កំណើតជាមហាសុទ្ធណាមហាសុទ្ធពេលដែលគ្រាន់តែកើតមកប្អិនយកថ្នាំមកដាក់នឹងបាតដៃបើហ្នឹងឯងយកថ្នាំដាក់បាតដៃហើយកើតមកក៏យកថ្នាំទៅអមៈឱសុទ្ធថាងយកថ្នាំហ្នឹងទៅឲ្យម្ដាយហើយម្ដាយហ្នឹងឈឺរ៉ាំរៃតាំងពីណែយូរហើយប៉ុណ្ណឹងមើលអីក៏មិនជាដែរបើដូច្នេះគ្រាន់តែបានថ្នាំហ្នឹងយកទៅប្រើប្រាស់ទៅជាโรคហើយមិនមែនត្រឹមតែម្ដាយទេថ្នាំហ្នឹងយកទៅដាក់ក្នុងទឹកហើយមនុស្សនៅក្នុងប្រទេសហ្នឹងប្រើគ្រប់គ្នាអញ្ចឹងជាច្រើនណាបើដោយអំណាចបុណ្យរបស់ពោធិសត្វអញ្ចឹងណាបើហ្នឹងហើយនឹងទី1ទី2ហ្នឹងគឺព្រះអង្គកើតជាវេសន្តរកើតជាវេសន្តរគាត់ណាកើតមកកាលណាទាម្ដាយធម្មតាមានទ្រព្យទេខ្ញុំចង់ធ្វើទានទេអស្ចារ្យអញ្ចឹងបើអញ្ចឹងម្ដាយថាំងអាយបុត្រកូនហ្នឹងកើតនៅក្នុងតកូលអ្នកមានទ្រព្យហើយកូនចង់ធ្វើទានប្រមាណក៏មិនអីដែរអញ្ចឹងណាគាត់ណាកើតក្នុងតកូលហ្នឹងចង់ធ្វើទានហ្មងញាតិញោមអស្ចារ្យណាបើចង់ធ្វើទានគឺថាតាក់តៃមកចង់ធ្វើទានដល់ពេលកំណើទី3ហ្នឹងចុងក្រោយហ្នឹងគឺកើតជាសទ្ធត់ហ្នឹងព្រះអង្គពោលថាជាបកគលអស្ចារ្យក្នុងលោកហ្នឹងជាកំណើចុងក្រោយរកអ្នកណាមួយឲ្យស្មើនឹងព្រះអង្គគ្មានទេអញ្ចឹងបានន័យថាកសាងបារមីហ្នឹងច្រើនមកហើយប៉ុណ្ណាបើអញ្ចឹងការកើតជាមនុស្សហ្នឹងប្រសើរក្រៃលែងណាស់ជាលៀបដ៏ដងអដំជាលៀបដ៏ក្រៃលែងណាស់បើអញ្ចឹងទាំងអស់គ្នាអាយដំលោកជំទាវពុទ្ធបរិស័ទដែលបានកំណើតមកជាមនុស្សហ្នឹងកុំប្រមាទអីសោះព្រោះថាយើងអាចធ្វើអ្វីអ្វីបានទាំងអស់ក្នុងកំណើតជាមនុស្សហ្នឹងមិនក្នុងកំណើតជាទេវតាជាប៉ាននេះទេណាជានាគរាជអីទេគឺកំណើតជាមនុស្សហ្នឹងអាចកសាងអ្វីក៏បានចង់រៀនដល់កម្រិតណាក៏បានដែរហ្នឹងហើយចង់រៀនដល់ថ្នាក់ណាក៏បានដែរពិសេសណាស់កំណើតហ្នឹងអញ្ចឹងគឺជាថ្ងៃអស្ចារ្យនៃថ្ងៃដែលយើងកើតពុទ្ធថ្ងៃអស្ចារ្យថ្ងៃពេញបរមីដល់ពេលយើងទាំងអស់គ្នាមនុស្សសាមញ្ញថ្ងៃដែលយើងកើតហ្នឹងគឺជាថ្ងៃអស្ចារ្យដែលយើងបានកំណើតមកហ្នឹងណាហ្នឹងហើយហើយដល់ពេលចំណុចទី2ហ្នឹងគឺការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ហ្នឹងហើយការត្រាស់ដឹងហ្នឹងគឺថ្ងៃដែលព្រះអង្គត្រាស់ដឹងហ្នឹងមានឧបសគ្គជាច្រើនណាបើមេរាធិរាជមានចិត្តបាបប្រមោសេនាជាច្រើនមកផ្ចាញ់ព្រះសម្មាសម្ពុទ្ធបើហើយមេហ្នឹងគេដេញព្រះអង្គចេញពីរតនបល្ល័ង្គហើយបានព្រះអង្គសួរថាអ្នកឯងមកដេញយើងចេញពីរតនបល្ល័ង្គហ្នឹងមានអីជាគ្រឿងបន្ទាល់មានអីជាសាក្សីហើយមេថាងមានសេនាជាច្រើនជាសាក្សីប៉ិនសិតតែគ្នាឯងហ្នឹងបើហើយដល់ពេលសួរទៅព្រះពុទ្ធវិញថាចុះអ្នកឯងអង្គុយលើរតនបល្ល័ង្គហ្នឹងមានអីជាសាក្សីថាយើងតថាគតហ្នឹងអត់មានបរិវារមានអីជាសាក្សីទេប៉ុន្តែយើងមានបុណ្យដែលកសាងហើយគឺបារមីទាំង10ជាសាក្សីអញ្ចឹងណាអញ្ចឹងអ្វីអ្វីទាំងអស់ដែលព្រះអង្គបានអង្គុយលើរតនបល្ល័ង្គហ្នឹងគឺមានទានបារមីសីលបារមីវិរិយបារមីបញ្ញាបារមីខន្តីបារមីសច្ចៈបារមីអធិដ្ឋានបារមី
មេត្តាបារមីឧបេខាបារមីអីទាំងអស់ហ្នឹងអញ្ចឹងបានន័យថានៅលើខ្លួនឯងអ្នកធ្វើហ្នឹងមនុស្សអត់មានពឹងទេវតាប្អិនប្រមយមរាជណាមកជាស័ក្តិសិទ្ធិបានទេម្នាក់ម្នាក់ហ្នឹងគឺសង្ឃឹមនៅលើការកសាងខ្លួនឯងបើអញ្ចឹងទៅបានមាហ្នឹងធ្វើបច្ចាញ់មកសពគ្រប់បែបប្រការក៏នៅតែមិនឈ្នះព្រះអង្គដោយអំណាចទេជះបារមីព្រះសម្មាសម្ពុទ្ធចុងក្រោយព្រះអង្គបានត្រាស់ដឹងនៅថ្ងៃពេញបរមីចិត្តភ្លឺហ្នឹងគឺព្រះអង្គត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណគឺត្រាស់ដឹងនៅសច្ចធម៌ទាំង4ពេលដែលព្រះអង្គត្រាស់ដឹងផ្សេងផ្សេងទៀតដូចជាពុពពេនិវាសានុសតិញ្ញាណដឹងអំពីជាតិកំណើតពីអតីតៈដឹងពីសត្វលោកមានប្រមាណកំណើតមានប្រមាណកំណើតអាចសំដែងរិទ្ធបានអាចស្ដាប់សំឡេងអ្នកដតីផ្សេងផ្សេងបានទាំងរិទ្ធទាំងអស់ហ្នឹងព្រះអង្គអត់ទាន់សន្មត់ខ្លួនថាជាពុទ្ធទេចំណុចសំខាន់តតែព្រះអង្គត្រាស់ដឹងនៅសច្ចធម៌4ទុក្ខសច្ចសមុទយសច្ចនិរោធសច្ចមគ្គសច្ចនឹងឯកន្លែងហ្នឹងទើបពុទ្ធថាជាអ្នកត្រាស់ដឹងពិតប្រាកដចឹងធម៌សាមញ្ញនឹងឯមិនធម៌អស់ចាហោះហើរឃើញលោកឃើញអីណាឯណីនោះជាធម៌អស់ចាទេគឺធម៌សាមញ្ញគឺទីបំផុតត្រឡប់មករើធម៌សាមញ្ញហ្នឹងគឺធម៌ជីវិតប្រចាំថ្ងៃសេចក្តីទុក្ខហ្នឹងឯសេចក្តីទុក្ខទាំង12កងនៅឲ្យដឹងធម៌ហ្នឹងបើឲ្យយើងដឹងធម៌ហ្នឹងទៅបើដឹងហើយដឹងទៀតដឹងគ្រប់មួយសែនផែនដីជួបពុទ្ធស្ដាប់ទៅបានសម្រេចបើដឹងត្រឹមមួយជាតិពីរជាតិហើយចង់ឲ្យបានសម្រេចអត់ទាន់នេះត្រូវចំណាយពេលយ៉ាងយូរមួយសែនផែនដីយូរបាទអញ្ចឹងដូចយើងរៀនហ្នឹងយើងចង់ចេះភ្លាមក៏អត់កើតដែរត្រូវតស៊ូម្ដងហើយម្ដងទៀតអញ្ចឹងប៉ុណ្ណាបាទអញ្ចឹងគឺត្រូវដឹងទៅត្រាស់ដឹងសច្ចធម៌ហ្នឹងគឺទុក្ខសមុហេតុឲ្យកើតទុក្ខបានដល់ធម៌អីគឺលោភៈលោភៈជាប់ជំពាក់ហ្នឹងបាទកាលណាបើយើងស្រឡាញ់ច្រើនប៉ុណ្ណាព្រាត់ប្រាស់កើតទុក្ខប៉ុណ្ណឹងអញ្ចឹងអង្គធម៌ដែលនាំឲ្យកើតទុក្ខគឺលោភៈតែម្ដងហ្នឹងឯងបាទលោភៈចេតសិកប៉ុណ្ណាបាទហើយដល់ពេលព្រះនិព្វានកន្លែងដែលរੂចាក់ទុកពិតប្រកបតែយើងដឹងនៅណាទេព្រោះនៅក្នុងលោកហ្នឹងលោកទាំងលោកទាំង3ហ្នឹងកាមលោករូបលោកអារូបលោកហ្នឹងมันរੂចាក់ទុកឯងដោយសម្ដេចមានធរណីកាមិញក៏ដែរទៅដល់ព្រំលោកអាព្រំលោកទៅដល់អ្នកមានអីប៉ុណ្ណឹងយ៉ាងណាស្ដេចសេដ្ឋីមហាកហបតីប៉ុណ្ណាក៏ដោយក៏នៅតែអស់បន់ទីបំផុតនៅតែអស់បន់តែអស់បន់ហើយមិនធ្វើបន់ថែមធ្លាក់នៅរូបប្រែតដែលរឆានអសូរកាយឃើញកើតទុកវេទនីនឹងដូចជាអស់លុយហើយបើមិនរើលុយចាយថែមទេអត់មានអីបរិភោគទេអញ្ចឹងណាអញ្ចឹងគឺថាបើមានលុយហើយត្រូវតែយកលុយហ្នឹងទៅប្រដាក់ទុនឬធ្វើអីអីផ្សេងទៀតដើម្បីឲ្យកើតលុយបន្តទៀតណាហ្នឹងហើយហើយដល់ពេលបានលុយបន្តទៀតទៅយើងបានលុយចាយរហូតហើយបើយើងចាយអស់ហើយយើងអត់យកលុយទៅរើស៊ីទៀតទេអស់ហើយអត់ទេដើរសុំគេគេមិនឲ្យទៀតណាបាទអញ្ចឹងយ៉ាងណាមិញយើងកើតមកជាមនុស្សហ្នឹងមានបុណ្យបើមានបុណ្យខ្លាយជាអ្នកមានខ្លាយជាបណ្ឌិតអ្នកប្រាជ្ញអ្នករៀនចេះប្រកែអីទាំងអស់ហ្នឹងសុទ្ធតែមានបុណ្យណាបើដល់អញ្ចឹងមានបុណ្យហើយយើងត្រូវធ្វើបុណ្យបន្តទៀតហ្នឹងហើយធ្វើបុណ្យបន្តទៀតដើម្បីឲ្យបុណ្យហ្នឹងវាមានបន្តទៅទៀតច្រើនច្រើនទៀតទៅយើងបានមនុស្សទេវតាមនុស្សទេវតាទៅតែអស់បុណ្យអត់បានមនុស្សទេវតាទេហើយអញ្ចឹងទៅដល់ព្រំព្រំច្រើនទៀតទៅនៅតែអស់បុណ្យទៀតមកវិញអដែរអញ្ចឹងហើយបានព្រះលោកថាវត្តដាក់វិលចុះវិលឡើងវិលចុះវិលឡើងម្ដងអ្នកមានម្ដងអ្នកក្រម្ដងរដ្ឋមន្ត្រីម្ដងខ្ញុំបំរើគេម្ដងគេជេរម្ដងយើងជេរគេអញ្ចឹងណាបើម្ដងគេម្ដងយើងម្ដងគេម្ដងយើងប៉ុណ្ណឹងឯងដោយសារអីដោយសារយើងទៅនៅមានកលេសឃើញទេបើសិនណាយើងបើសិនណាយើងមិនប្រព្រឹត្តអាក្រក់វាអត់ទៅក្រោមទេយើងធ្វើតែល្អរហូតប៉ុន្តែក្នុងរាល់ថ្ងៃហ្នឹងយើងមិនធ្វើល្អរហូតណាពេលខ្លះល្អអើយល្អណាប៉ុន្តែពេលខ្លះដូចយកដូចខ្លាអញ្ចឹងខ្ញុំបើអញ្ចឹងហើយវាមានអញ្ចឹងបើមានដល់ពេលដូចយកដូចខ្លាឲ្យផលមកដោយយកដោយខ្លាពេលសុខ
ពេលធ្វើល្អឲ្យផលមកបានល្អតែនឹងដែរវាអស់បនបានព្រះថាមានតែកន្លែងមួយគត់គឺព្រះនិព្វានចឹងណាហើយដើម្បីបានដល់ព្រះនិព្វានត្រូវធ្វើអីគឺត្រូវដើរតាមធម៌បើដើម្បីបានដល់បណ្ឌិតត្រូវធ្វើអីដោយសម្ដេចចឹងរៀនតាំងពីថ្នាក់បឋមរហូតដល់មធ្យមអីចឹងទៅណាប្រហែលឆ្នាំមកបានបណ្ឌិតអញ្ចឹងដើម្បីបានដល់ព្រះនិព្វានត្រូវដើរតាមធម៌ហើយធម៌ដែលយើងត្រូវដើរស្អីគេគឺអរិយមគ្គប្រកបដោយអង្គ8ប្រការឬក៏ពោធិបក្ខិយធម៌37ប្រការឬក៏សិលសមាធិបញ្ញាហ្នឹងឯងធម៌ហ្នឹងបើការចម្រើនអរិយមគ្គអង្គ8ក៏ដូចចម្រើនសិលសមាធិបញ្ញាការចម្រើននៅសមាធិបញ្ញាក៏ដូចជាការចម្រើននៅពោធិបក្ខិយធម៌37ប្រការយ៉ាងហ្នឹងគាត់វាប្របែកទៅប៉ុន្តែរួមមកសិលសមាធិបញ្ញាអញ្ចឹងត្រូវមានសិលអតិព្រហ្មចរិយធម៌ណែមនុស្សយើងទាំងអស់គ្នាកើតឡើងជាមនុស្សដាច់ខាតត្រូវតែដោយអានិសង្សសិលព្រោះឲ្យដល់មានទ្រព្យសម្បត្តិដោយអានិសង្សទានដល់មានបញ្ញាដោយសារអីធ្វើសមាធិនិងប្រឹងរៀនសូត្រហើយបើខ្ជិលរៀនសូត្រមានបញ្ញាមកពីណាព្រោះអត់មានទេអញ្ចឹងគឺថាត្រូវមានធម៌ទាំងអស់ហ្នឹងព្រោះអញ្ចឹងឲ្យបានពុទ្ធត្រាស់ដឹងធម៌ទាំង4ហ្នឹងហើយបានព្រះអង្គថាជាពុទ្ធឃើញទេធម៌សាមញ្ញមិនសំដៅយកអ្នកខ្លាំងពូកែស័ក្តិសិទ្ធអីណាណៃអស្ចារទេបើគឺសម្ដៅយកធម៌សាមញ្ញបច្ចុប្បន្ននៅក្នុងជីវិតយើងហ្នឹងប៉ុណ្ណាកណានហ្នឹងធម៌ត្រាស់ដឹងដល់ពេលព្រះអង្គត្រាស់ដឹងហើយព្រះអង្គដាក់ធុរៈមនុស្សហ្នឹងប្រកបដោយកិលេសច្រើនណាស់ដូចមិនចង់សម្ដែងធម៌អញ្ចឹងណាមើលទៅដូចថាល្ងងច្រើនពេកដូចអ្នកគ្រូលោកគ្រូអញ្ចឹងឃើញសិស្សល្ងងពេកខ្ជិលផ្ចង់បរៀនអញ្ចឹងសិស្សវាអត់រៀនតាមវាខ្ជិលវាដើរលេងអីចឹងដូចអត់មានទឹកចិត្តរៀនបរៀនណាដល់ពេលហ្នឹងដឹងដល់ចិត្តព្រំមហាព្រំហ្នឹងមកព្រំទាំងអស់មកទេវតាទៀតមិនព្រមតែព្រំនេះទេព្រំម៉ឺនចក្រវាលបានន័យថាព្រំមកជ្រើនណាស់មករតនីឲ្យពុទ្ធនឹងព្រះអង្គក៏ដាក់ធុរៈអញ្ចឹងសូមព្រះអង្គខ្វល់ខ្វាយក្នុងការសម្ដែងធម៌ទៅបុគ្គលមានឧបនិស្ស័យគង់នឹងបានស្ដាប់ធម៌គេនេះអញ្ចឹងព្រំនឹងថាអូវិនិច្ឆ័យឲ្យលោកនឹងវិនិច្ឆ័យឲ្យបើព្រះអង្គមិនសម្ដែងធម៌គេនេះវាប្រៀបបានដូចលោកគ្រូអ្នកគ្រូសិស្សសាស្ត្រនោះសិស្សបងប្អូននឹងរៀនចេះដឹងច្រើនហើយដាក់ធុរៈចោលថាមិនបង្រៀនអ្នកដតីអញ្ចឹងប្រទេសជាតិនឹងអត់មានអ្នកចេះដឹងទេលោកគ្រូអ្នកគ្រូរៀនចេះហើយមិនយកចំណេះដឹងនឹងទៅចែកដល់អ្នកដទៃព្រោះហើយក្នុងប្រទេសទាំងមូលហ្នឹងអ្នកប្រាជ្ញទាំងឡាយមានហើយសង្ងំយកសុកហ្នឹងហើយអ្នកប្រាជ្ញសង្ងំយកសុកមិនមាត់មិនកមិនបង្រៀនមិនបញ្ចេញចំណេះដឹងនឹងដល់កូនចៅជំនាន់ក្រោយប្រទេសហ្នឹងនឹងវិនាសព្រោះហើយតើវិនាសកូនចៅល្ងងខ្លៅហើយគេយកទឹកយកដីបានហ្នឹងប៉ុណ្ណាហ្នឹងហើយគេយកអ្វីៗបានទាំងអស់អញ្ចឹងត្រូវតែបញ្ចេញនៅចំណៃវិជ្ជាដែលរៀនទាំងបានមានហើយហ្នឹងណាសរសេរទុកជាឯកសារផងបង្រៀនដល់កូនចៅជំនាន់ក្រោយផងណាហ្នឹងអាហ្នឹងធ្វើឲ្យចំណេះរបស់យើងហ្នឹងក៏មានប្រយោជន៍ដល់មនុស្សលោកទូទៅអ្នកក្រោយមកទទួលយកបានដោយប្រពុតអញ្ចឹងព្រមថាព្រះអង្គមិនសម្ដែងធាត់ទេវិនិច្ឆ័យបានមករតនីព្រះអង្គសម្ដែងទៅព្រះអង្គថាមនាលព្រមទាំងឡាយមនាលអ្នកទាំងឡាយចូលធ្វើនៅការខ្វល់ខ្វាយតិចចុះទ្វារនៃព្រះនិព្វានតថាគតបើកហើយចឹងអ្នកមានសទ្ធាចូលបញ្ចេញដៃមកចោះនឹងបានត្រាស់ដឹងធម៌ចឹងណាបាននេះជាផ្លូវណាផ្លូវទៅព្រះនិព្វានហ្នឹងតថាគតបើកហើយចឹងតើតអ្នកមានសទ្ធាទៅអាចមកយកធម៌នឹងបានបើអ្នកអត់មានសទ្ធាយកបានទេខ្ញុំអត់បានទេទោះបីតគ្រូនឹងខំបង្រៀនប៉ុណ្ណាក៏ដោយបើសិស្សនឹងខ្ជិលមករៀនបញ្ចូលចំណេះដឹងបានទេអត់បានទេអញ្ចឹងពុទ្ធបរិស័ទទាំងអស់អ្នកមានសទ្ធាចូលលាដៃចេញមកចោះហ្នឹងហើយហើយពុទ្ធព្រះអង្គសម្ដែងឲ្យផ្លូវទៅព្រះនិព្វានអញ្ចឹងណាហ្នឹងគាត់ប៉ុណ្ណឹងមកព្រមបាត់ពីនងអស់ទៅសុបាយចិត្តបានព្រះអង្គសម្ដែងធម៌
មកដល់សប្តាហ៍ថ្ងៃហ្នឹងឃើញនេះ 84,000 បឋមខណ្ឌហ្នឹងចំណុចសំខាន់ដែលព្រះពុទ្ធត្រាស់ដឹងណាបើដែលព្រះសម្មាសម្ពុទ្ធត្រាស់ដឹងចុងក្រោយត្រាស់ដឹងហើយសំដែងធម៌45ព្រះវស្សាប៉ុណ្ណាដល់ពេលចុងក្រោយទៅបានព្រះអង្គមាមរតនីឲ្យព្រះអង្គបរិនិព្វានមាមរតនីតាំងទើបពេញត្រាស់ដឹងថ្មីថ្មីប៉ុន្តែព្រះពុទ្ធព្រះអង្គបដិសេធថាមនាលមានចិត្តបាបដរាបណាធម៌វិន័យរបស់តថាគតមិនទាន់ផ្សាយទៅមិនទាន់ជ្រាបទៅមិនទាន់ណារីកចម្រើនទៅដល់បរិស័ទគ្រប់ទិសសានុទិសព្រមទាំងភិក្ខុនៃឧបាសកឧបាសិកាមិនទាន់អាចនឹងសំដែងធម៌មិនអាចនឹងបង្រៀនធម៌ក៏ដូចជាមិនទាន់នឹងចេះបញ្យលធម៌ដល់អ្នកដទៃដរាបនោះតថាគតមិនបរិនិព្វានទេឃើញទេព្រះអង្គថាតាល់តែសាវកព្រះអង្គភិក្ខុសាមណេរហើយពុទ្ធបរិស័ទយើងនឹងចេះធម៌ព្រះអង្គហើយគ្រប់ទិសទីបានព្រះអង្គបរិនិព្វានមីឯងតថាគតទៅបង្កើតទៅត្រាស់ដឹងហើយមកចង់ឲ្យបរិនិព្វានអីព្រះអង្គបដិសេធចោលណាញោមបើអញ្ចឹងបានដល់ពេលធម៌ព្រះអង្គផ្សព្វផ្សាយទៅគ្រប់ទិសសានុទិសទៅមីមករតនីម្ដងទៀតប៉ុន្តែមុននឹងមីមករតនីឲ្យព្រះអង្គទទួលនឹងព្រះអង្គសម្ដែងមួយព្រះអនន្តហើយថាបើបុគ្គលណានិមួយបានចម្រើននៅឥទ្ធិបាទធម៌4បុគ្គលនោះហ្នឹងហើយនឹងអាចតាំងនៅអាយុរបស់ខ្លួននឹងអធិដ្ឋានបានដល់អាយុកាប់សម័យព្រះពុទ្ធនឹងអាយុកាប់100ឆ្នាំប៉ុន្តែព្រះអង្គបរិនិព្វានត្រឹមតែ80ឆ្នាំអញ្ចឹងព្រះអង្គចម្រើនធម៌នឹងបានជ្រើនហើយមានកម្លាំងខ្លាំងណាស់ព្រះអង្គអាចអធិដ្ឋានបញ្ជូនព្រះអង្គ20ឆ្នាំទៀតប៉ុន្តែអនន្តអត់បានអរតនីហ្នឹងហើយដល់អញ្ចឹងព្រះរាល់អនន្តអត់បានអរតនីទៅមានអរតនីព្រះអង្គក៏ទទួលទៅថាតថាគតនឹងបរិនិព្វានអញ្ចឹងណាបើដល់អញ្ចឹងបរិនិព្វានបានព្រះអនន្តដឹងក្រើយទៅលែងបានទៅពុទ្ធថា3ខែទៀតតថាគតបរិនិព្វានហើយព្រះអង្គក៏មកបរិនិព្វាននៅនគរកុសិនារានគរផ្សេងទៀតធំណាព្រះអង្គឲ្យព្រះអនន្តឲ្យទៅបរិនិព្វាននៅទីនោះប៉ុន្តែព្រះអង្គថាមនីអនន្តនគរកុសិនារានឹងពីដើមក៏មិនតូចដែរជានគរព្រះរាជព្រះបច្ចាចក្រពតបច្ចាចក្រពតអញ្ចឹងដូចនគរខ្មែរយើងឥឡូវវាតូចប៉ុន្តែពីមុនមិនតូចទេមែនទេញាតិញោមធំណាស់នគរខ្មែរនោះបើអញ្ចឹងនគរកុសិនារាមិនតូចទេពីដើមហ្នឹងគឺចក្រពតនៅនឹងសបោមនុស្សរស់នៅជ្រើនហើយយើងកាលសម័យមហានគរ30លានអ្នកក្រោយមកចុះនៅសល់ប៉ុន្មាន2លានអ្នកសម័យអពើតបិះដាច់ពូជបើហ្នឹងឥឡូវដល់អញ្ចឹងរើខ្មែរចង់លែងឃើញដល់រើចង់លែងឃើញញ៉េញ៉ៃបើនឹងអញ្ចឹងឥឡូវយើងត្រូវបង្កើតសន្តិភាពឲ្យបានយូរអង្វែងទៅដើម្បីឲ្យប្រទេសជាតិរីចម្រើនកាលណាប្រទេសជាតិរីចម្រើនមានសន្តិភាពពុទ្ធសាសនាក៏រីចម្រើនដែរអញ្ចឹងបានមុននឹងពុទ្ធទៅប្រោះនៅប្រទេសណាព្រះអង្គត្រូវទៅប្រោះដល់ស្ដេចសិនពុះស្ដេចនឹងឯងជាបកគោលជាឆ្អឹងខ្នងនៃពុទ្ធសាសនាដែរអញ្ចឹងបើប្រទេសខ្មែរយើងរីចម្រើនហើយនឹងមានសន្តិភាពហើយអ្នកដឹកនាំប្រទេសគ្រប់គ្រងពុទ្ធសាសនាប្រទេសពុទ្ធសាសនានឹងរីចម្រើនហើយបើអ្នកដឹកនាំខ្មែរយើងនឹងមិនគ្រប់គ្រងពុទ្ធសាសនាទេយើងពិបាកធ្វើអ្វីៗទាំងអស់សូម្បីមកនិយាយក្នុងទីនេះក៏មិនកើតដែរព្រោះអញ្ចឹងគឺថាយើងអរគុណដល់តែរាជរដ្ឋាភិបាលផងដែរប៉ុណ្ណាបើប្រត្រឡប់ទៅវិញនិយាយពីព្រះអង្គថាចិត្តបរិនិព្វានអញ្ចឹងព្រះអង្គបានផ្ដាំផ្ញើព្រះអនន្តជាច្រើនដែលពេលដែលព្រះអង្គចិត្តបរិនិព្វានហ្នឹងព្រះអង្គសម្ដែងអំពីធម៌វិន័យព្រះអង្គថាយោខោអនន្តភិក្ខុភិក្ខុវាភិក្ខុនៃវាឧបាសិកាវាបាសិកាវាធម្មានុធម្មបដិបណ្ណោវិហរតិសាមីចិបដិបណ្ណោអនុធម្មចារីសោតថាកតាំងសកៈ
ការោតិគរុការោតិមាណេតិពោជេតិបរមាយៈពោជាយៈមនីរណនបុគ្គលណានិមួយទុបីភិក្ខុក្តីភិក្ខុណីក្តីអបាសកក្តីអបាសិកាក្តីជាអ្នកបដិបត្តិនៅធម៌សំគូដល់ធម៌ប្រណិប័តដោយសេចក្តីកោតក្រែងប្រព្រឹត្តតាមធម៌បុគ្គលនោះឈ្មោះថាធ្វើសការៈគោរពរាប់អានបូជាណាដោយការបូជាដល់ដងអាដាមបូជាព្រះតថាគតណាបើអញ្ចឹងការបូជាមាន2ញាតិញោមបូជាដោយគ្រឿងសការៈនេះពេលដែលព្រះអង្គចិត្តបរិណពានក្តីព្រះអង្គប្រសូតក្តីព្រះអង្គត្រាស់ដឹងក្តីគ្រឿងសការៈមកបូជាពុទ្ធច្រើនណាស់ដោយសម្ដេចថាមកបូជាគ្រឿងសការៈប៉ុន្តែព្រះអង្គមិនជាប់ជំពាក់ទេដោយព្រះអង្គដើរយោសបិនដើរជន់លាមុខប៉ុន្តែលាមុខហ្នឹងមិនជាប់ជើងហើយញាតិញោមបើសបិនឃើញលាមុខញាតិញោមខ្លះឲ្យតែសបិនឃើញជាប់លាមុខនឹងបានលៀបហ្នឹងមែនទេណាឬក៏បានឃើញសត្វត្រីសត្វអីបរិភោគហ្នឹងភ្ញាក់ឡើងមានលុយមានអីចាយចំណាំអញ្ចឹងហ៎បើនឹងហើយប៉ុន្តែព្រះអង្គពេលដែលព្រះអង្គសបិនដើរជន់លាមុខអត់ជាប់អញ្ចឹងអត់ជាប់លើគ្រឿងសក្ការៈទាំងឡាយទាំងពួងច្រើនយ៉ាងណាក៏ដោយអញ្ចឹងបើយើងពេលខ្លះយើងមានទ្រព្យសម្បត្តិប៉ុណ្ណាក៏ដោយប៉ុន្តែយើងកុំជាប់ជំពាក់នឹងទ្រព្យសម្បត្តិពេកបើពាក្យថាមិនជាប់ជំពាក់ហ្នឹងបានន័យថាត្រូវតែមានចិត្តបរិច្ចាគធ្វើជាទានណាបរិច្ចាគធ្វើជាទានដល់អ្នកក្រីក្រទូរគាត់ធ្វើផ្លូវថ្នល់ដងទឹកជួយប្រទេសជាតិជួយសាសនាទៅអានឹងឈ្មោះថាយើងមិនជាប់ជំពាក់បើយើងកំណាញ់ស្វាត់ស្វាញឈ្មោះថាយើងនឹងឯងជាប់ជំពាក់នឹងទ្រព្យហ្នឹងពេលស្លាប់ទៅអត់យកទៅរួចទេប៉ុណ្ណាបើអញ្ចឹងគឺថាពុទ្ធព្រះអង្គសម្ដែងថាការបូជាទាំងអស់នោះក៏ឈ្មោះថាជាការបូជាដល់តថាគតប្រសើរប៉ុន្តែនេះតលតែបដិបត្តិនេះធ្វើតាមនេះពាក្យព្រៀមប្រដៅព្រះអង្គដោយព្រះអង្គសម្ដែងថាអ្នកទាំងឡាយគប្បីមានសិលអញ្ចឹងណាអញ្ចឹងយើងសូម្បីត្រឹមតែរក្សាសិល5បើក៏ឈ្មោះថាបូជាពុទ្ធដែរឃើញទេបើឲ្យមានឱកាសត្រូវទៅធ្វើសមាធិគ្រាន់តែលើសមាធិខ្លាចហ្មងហើយមិនដឹងថាសមាធិអ្ហ្មិចផងវិបស្សនាអ្ហ្មិចផងអញ្ចឹងតើទៅធ្វើបានដឹងសមាធិហ្នឹងសមាធិហ្នឹងប្របាក់រៀនជាងអភិធម្មទៀតបើអភិធម្មស្រួលទេថ្មរៀនអភិធម្មស្រួលជាងធ្វើសមាធិបើនៃអភិធម្មមានគ្រូមានអីមានកពីអីយើងមិនយល់ចង់យល់ថ្ងៃហ្នឹងយល់ភ្លាមប៉ិនបើសមាធិអត់ទេយល់ក៏ដោយធម៌ហ្នឹងត្រូវកើតតាមលំដាប់កើតក្នុងខ្លួនឯងអ្នកដតីមិនអាចមកកើតជំនួសបានទេវិតកវិចារបិតិសុខឯកតាហ្នឹងត្រូវកើតក្នុងចិត្តរបស់យើងតែម្ដងបើមិនកើតក្នុងចិត្តយើងទេទៅមិនរួចទៅមុខអត់រួចទេអញ្ចឹងសមាធិប៉ុណ្ណាបើប៉ុន្តែយើងត្រូវតែធ្វើអញ្ចឹងណាឲ្យដឹងថាសមាធិយ៉ាងម៉េចដល់ធ្វើទៅស្រួលទៅធ្វើនៅផ្ទះក៏បានដែរប៉ុណ្ណាហ្នឹងហើយធ្វើនៅផ្ទះក៏បានដែរហ្នឹងឈ្មោះថាការបដិបត្តិបូជាព្រះអង្គឬក៏ត្រូវចម្រើននៅបញ្ញាបញ្ញាណាគឺបញ្ញាហ្នឹងគឺចម្រើនឲ្យឃើញនៅសភាវៈអនិច្ចំទុក្ខំអនត្តានាមរូបបរិច្ឆេទញ្ញាណប៉ុណ្ណាបើហ្នឹងគឺចម្រើននៅបញ្ញាប៉ុន្តែបញ្ញានៅក្នុងទីនេះគឺមានកម្រិតកម្ពស់ណាតោះសិក្សារៀនសូត្រអភិធម្មបន្តអីចឹងទៅត្រឡប់មកវិញក្នុងនាមយើងជាពុទ្ធបរិស័ទគ្រប់ទិសទីទាំងអស់ថ្ងៃពិសាបូជាហ្នឹងញាតិញោមបើតាមពេលដែលព្រះអង្គបរិណពានណាភ្លាមភ្លាមព្រះអនុរុទ្ធព្រះអនន្តអត់សឹងទេមកយប់ទួលភ្លឺសំដែងធម៌មកយប់ទួលភ្លឺចឹងបាននៅតាមវត្តអារាមខ្លះគេសូត្រធម៌រហូតណាញាតិញោមហើយសំដែងធម៌រហូតធ្វើសការៈបូជាមកយប់ទល់ភ្លឺបើនៅប្រទេសស្រីលង្កា7ថ្ងៃហ៎មិនត្រឹមតែមកយប់មួយថ្ងៃទេ7ថ្ងៃហ្នឹងបានន័យថាតាមផ្លូវបាយជា3ជា4គេតែងពុទ្ធពុទ្ធប្រវត្តិគេតែងភ្លើងឲ្យលោតពេញហ្នឹងទៅឲ្យគេលេងចកេរមានអខោនដូចតែយើងដែរហ្នឹងស្រីលង្កាបើតាមផ្លូវបាយជា3ជា4ហើយគេលេងរឿងពុទ្ធមិនរឿងអីទេរឿងពុទ្ធព្រះអង្គតាំងពីព្រះអង្គកើតជាអេតចាយហើយមានទេវតាចាប់ផ្ដើមចងកម្មចងពីអីចឹងណាបើលេងរឿងទាំងអស់ហ្នឹងមនុស្សជាតើមើលដើរទៅ7ថ្ងៃបានគេចប់ហ្នឹងគេឲ្យដល់ពេលពុទ្ធបរិស័ទខ្មែរយើងវិញអត់ថាចាំបាច់7ថ្ងៃតែមកយប់ចឹងចោះស
លិកសពាក់សឲ្យស្អាតលិកឲ្យត្រឹមត្រូវទៅទៅបូជាគ្រឿងសក្ការៈប្រົບតាមវិធីវត្តណានីមួយអញ្ចឹងទៅណានឹងឲ្យសំរុំឲ្យឲ្យមានសិលទៅថ្ងៃផ្សេងផ្សេងទៀតបើថាប្របាក់ពេកសូមតាថ្ងៃពេញបរមីខែពិសាខមួយថ្ងៃចុះអញ្ចឹងណាក៏គ្រាន់បើជាងអត់ណាបើដូចតែយើងមានមិត្តភ័ក្តិច្រើនអត្តផឹកស្រាអត្តស្អីស្អីច្រើនពេកអញ្ចឹងទៅប្របាក់រសាអញ្ចឹងសូមមួយឆ្នាំសូមមួយថ្ងៃទេបើគឺថ្ងៃពេញបរមីខែខែពិសាខសូមឲ្យមានសិលទាំងអស់គ្នាទៅខ្លួនយើងចាប់ផ្ដើមមាននិស័យម្ដងតិចម្ដងតិចណាអញ្ចឹងហើយកាលណាបើពុទ្ធបរិស័ទខ្មែរយើងមានសិលទាំងពីថ្នាក់ដឹកនាំរហូតដល់ថ្នាក់ក្រោមតាំងពីថ្នាក់ក្រោមដល់ថ្នាក់លើប្រទេសជាតិនឹងសុខសានត្រាណណាដោយអំណាចតេជះនៃគុណធម៌សូមអនុមោទនីបាទ